សួស្តីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ថ្ងៃនេះជាមួយនឹង Channel ESP Education សូមធ្វើការបញ្យល់សង្ខេបខ្លីទាក់ទងទៅនឹងការណែនាំរៀបចំសារណានយោបាយការបញ្ចប់ការសិក្សាត្រង់ចំណុចការកំណត់មាតិការបស់វិទ្យាស្ថាន RPITST ទាំងអស់គ្នាណាអូខេអញ្ចឹងជួយ live វីដេអូនេះផងបើសិនមកពេញចិត្តហើយឥឡូវយើងចូលទៅវិធានបទដើម្បីមកថាពេលដោយសារយើងធ្វើវីដេអូខ្លីៗទេទាក់ទងទៅនឹងចំណុចនឹងការរៀបចំមាតិកាខ្លឹមសាររបាយការណ៍ក៏ដូចជាសារណាបញ្ចប់ការសិក្សាខ្ញុំចង់បញ្ជាក់បន្តិចតាក់ទងទៅនឹងការរៀបចំមាតិកាខ្ញុំអត់បង្ហាញនៅក្នុងខ្លឹមសារទេគឺបង្ហាញមាតិកាអ្នកនរគ្នាអាចយកវាទៅអនុវត្តនៅក្នុងការសរសេរខ្លឹមសារតែម្ដងអញ្ចឹងនៅក្នុងការរៀបចំបញ្ជីមាតិកាយោងទៅតាម guideline គឺយើងអាចមានការបត់បែនដែរណាយើងមិនមែនថាមិនមែនតែទាំងស្រុងទេប៉ុន្តែយើងត្រូវអាប់ដេតទៅតាមការណែនាំរបស់ប្រធានការិយាល័យសិក្សាបើសិនមកមានការកែប្រែឬក៏ថ្នាក់គ្រប់គ្រងប្រែហើយក៏សូមភ័យទោសពីសំណាក់វិទ្យាស្ថាន RPITST ផងដែរណាអូខេតាក់ទងទៅនឹងចំណុចចំណងជើងណារបាយការណ៍បញ្ជីមាតិកាគឺការធានាអះអាងលើរបាយការណ៍លិខិតអះអាងរបស់សាស្ត្រាចារ្យដឹកនាំលិខិតអះអាងរបស់ស្ថាប័នសេចក្តីថ្លែងអំណរគុណសង្ខេបរបាយការណ៍បញ្ជីមាតិកាបញ្ជីវិចិត្ររូបបញ្ជីអក្សរកាត់គឺត្រូវដាក់លេខរ៉ូម៉ាំងតូចណាលេខរ៉ូម៉ាំងតូចចំពោះជើងទំព័រអូខេហើយចំពោះចម្ពោះនីមួយៗគឺតាក់ទងទៅនឹងខ្លឹមសារគឺខ្ញុំចង់បញ្ជាក់បន្តិចចំពោះចម្ពោះទី1នៅក្នុងខ្លឹមសាររបស់ guideline ជាស្ថានគឺបានកំណត់ថានៅក្នុងចម្ពោះទី1គឺមានន័យថាចំណុចដែលយើងត្រូវយកចិត្តដាក់គឺមានន័យថានៅក្នុងចម្ពោះទី1អ្វីដែលយើងត្រូវនាំមុខលេខគឺលេខ1ទាំងអស់ណាគឺ1ទាំងអស់ហើយនេះគឺជាចំណុចទី1នៅក្នុងចម្ពោះទី1នេះចំណុចទី2នៅក្នុងចម្ពោះទី1ហើយនេះជាចំណុចទី3នៅក្នុងចម្ពោះទី1នេះជាចំណុចទី4ក្នុងចម្ពោះទី1ហើយយើងត្រូវសរសេរវាតាមលំដាប់លំដោយហើយតាក់ទងទៅនឹងការចុះលេខទំព័រវិញគឺត្រូវយកលេខខ្មែរណាអត់មានដាក់ទំព័រទេគឺលេខខ្មែរយកតែម្ដងអូខេហើយដល់ពេលចូលដល់ចម្ពោះទី2ដូចគ្នាចម្ពោះទី2គេហៅថាចម្ពោះរំលឹកទ្រឹស្ដីអញ្ចឹងយើងត្រូវដើមដល់លេខ2ទាំងអស់ណាអញ្ចឹងលេខ2ទាំងអស់ណាចម្ពោះទី2អ្វីដែលខ្ញុំចង់បញ្ជាក់ណាអញ្ចឹងនេះគឺជាចម្ពោះចំណុចទី1នៅក្នុងចម្ពោះទី2នេះគឺជាចំណុចតូចនៅក្នុងចំណុចធំទី1របស់ចម្ពោះទី2ហើយនេះគឺជាចំណុចទី2តូចរបស់ចំណុចទី1ក្នុងចម្ពោះទី2ណាហើយនេះជាចំណុចតូចទី3ក្នុងចម្ពោះក្នុងចំណុចទី1របស់ចម្ពោះទី2ហើយនេះគឺជាចំណុចទី2ក្នុងចម្ពោះទី2ណាអូខេនេះជាការបែងចែកឲ្យចំពោះការកត់លេខវិញឧទាហរណ៍ថាដូចនៅក្នុងនេះគឺខ្ញុំចង់បញ្ជាក់បន្តិចតាក់ទងទៅនឹងការរៀបលេខមាតិកានេះគឺយើងអាចរៀបឲ្យលើសពី3ទេសម្រាប់ guideline សាលាដែលបានយោងទៅតាមបទពិសោធន៍ដែលខ្ញុំបានដឹកនាំសិស្សនិស្សិតអញ្ចឹងតាក់ទងកន្លែងចំណុចនេះខ្ញុំចង់បង្ហាញគឺចម្ពោះទី 2.2 ណានេះគឺជាចំណុចទី2នៅក្នុងចម្ពោះទី2ហើយនេះគឺជាលេខចំណុចទី1តូចរបស់ចំណុចទី2ក្នុងចម្ពោះទី2នេះគឺជាចំណុចតូចទី2នៅក្នុងចំណុចជាចំណុចតូចទី2ក្នុងចំណុចទី2របស់ចម្ពោះទី2ណាហើយនៅពេលដែលវាមានចំណុចតូចមួយទៀតយើងមិនអាចដាក់2.1ទេអញ្ចឹងយើងត្រូវបដូរជាអក្សរកដោយសារការតម្រៀបយោងតាម guideline របស់សាលាគឺការណែនាំរបស់ការដែលខ្ញុំចុះទៅធ្វើទទួលបានបទពិសោធន៍ពីលោកគ្រូប្រធានការិយាល័យសិក្សាគឺគាត់បានបង្ហាញបានណែនាំនិស្សិតថាមិនឲ្យដាក់លេខណាគឺរហូតដល់4លេខទេណានេះបើយោងទៅតាមអ្វីដែលខ្ញុំបានដឹងពីគាត់ណាបទពិសោធន៍ដែលខ្ញុំបានដឹងអញ្ចឹងយើងអាចលើសពី4លេខនេះទេណាសូមអ្នកនរគ្នាសូមដាក់តែ2លេខ3លេខទេយ៉ាងច្រើនហើយចំណុចតបគឺដាក់កខកវិញណាអញ្ចឹងអាចរៀប4លេខទេអញ្ចឹងនេះគឺជាចំណុចពិសេសមួយទៀតហើយដល់ពេលចូលដល់ចំណុចចម្ពោះទី3គេហៅថាចម្ពោះវិធីសាស្ត្រសរសេររបាយការណ៍គឺយើងរៀបរាប់ដូចគ្នាណាអញ្ចឹងវាដើមដោយលេខ3ហើយចំណុចតូចបន្ទាប់មកយើងរៀបលេខរៀងតាម1 2 3តាម switch ចឹងទៅណាអូខេហើយជួនកាលយើងអាចដាក់331ឬក៏ខ្ជិលយើងដាក់កខតែម្ដងស្រេចតែលើការរៀបចំរបស់បងប្អូនសិស្សានុសិស្សនិស្សិតទាំងអស់គ្នាណាអញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញរួមគឺនៅក្នុងចម្ពោះនេះអញ្ចឹងខ្ញុំនិយាយរួចហើយអញ្ចឹងនៅក្នុង guideline គឺបានបង្ហាញតាក់ទងទៅនឹងចម្ពោះទី1នៅក្នុងវិទ្យាស្ថានគេហៅថាសេចក្តីផ្ដើមណាអញ្ចឹងយើងដាក់ចម្ពោះទី1សេចក្តីផ្ដើមចម្ពោះទី2គឺគេហៅថារំលឹកទ្រឹស្ដីឬក៏បណ្ណាល័យសាស្ត្រហើយចម្ពោះទី3គេហៅថាវិធីសាស្ត្រណាសរសេរសារណាឬក៏របាយការណ៍ប្រសិនបើជាសារណាយើងសរសេរសារណាទៅប៉ុន្តែបើជារបាយការណ៍បញ្ចប់ការសិក្សាយើងដាក់របាយការណ៍ទៅហើយចម្ពោះទី4គឺគេហៅថាលទ្ធផលណាយើងដាក់ចឹងមកហើយចម្ពោះទី5គឺគេហៅថាចម្ពោះសន្និដ្ឋាននិងអនុសាសន៍ណាអញ្ចឹងនៅក្នុងការរៀបចំ content ណាខ្ញុំសូមបញ្ជាក់សង្ខេប
ខ្លីៗណាដែលខ្ញុំអត់បានបង្ហាញតាក់ទងទៅនឹងការចុះលេខតាក់ទងសេចក្តីថ្លែងអំណរគុណនេះទេខ្ញុំយកចំណុចសំខាន់តែម្ដងអញ្ចឹងឧទាហរណ៍ថាអ្នកនរគ្នាចង់ដាក់លេខទំព័រអញ្ចឹងអ្នកនរគ្នាត្រូវចុចណាចុចអញ្ចឹងជួនកាលវាអត់ស្មើអញ្ចឹងខ្ញុំចង់ប្រាប់អ្នកនរគ្នាថាវិធីដែលធ្វើល្អបំផុតសូមអ្នកនរគ្នា select ណាពេលអ្នកនរគ្នាស្រង់ប្រធានបទនឹងហើយអស់នឹងមានន័យថាអ្នកនរគ្នាយកចំណងជើងមកដាក់ហើយណានៅពេលដែលអ្នកនរគ្នាដាក់ចំណុចនឹងហើយអូហើយខ្ញុំក៏ភ្លេចបានបញ្ជាក់នេះកន្លែងនេះគឺឯកសារយោងឧបសម្ព័ន្ធហើយនឹងប្រតិបត្តិនិស្សិតនេះក៏ត្រូវដាក់ដែរណាអូខេអញ្ចឹងអ្នកនរគ្នាអាច select មក select all មកតាក់ទងមាតិកាហ្នឹងរួចហើយចូលកន្លែងនេះណា paragraph បន្ទាប់មកយកពាក្យថា tab ហើយយើងអាចកំណត់មកទីថាចុងស្លឹកនេះគឺជាយើងដាក់17មកហើយចាំយើងកែតាមក្រោយក៏ជាអត់ជាបញ្ហាដែរអញ្ចឹងទីថានេះគឺគេហៅ tab stop position មានន័យថាជាចំណុចដែលបើយើងរុញ tab វាដល់ចំណុចហ្នឹងតែម្ដងអញ្ចឹងមានន័យថាយើងរុញចូលឲ្យវាមកដល់ចុងនេះយើងយកលេខ17ទៅយើងដាក់17ណាអញ្ចឹងមានន័យថា17សង់ទីម៉ែត្រហើយយើងយកមកកន្លែងនេះគឺយើងរុញមកយើងអាចដាក់អក្សរហ្នឹងមកមានន័យថាឲ្យ tab ហ្នឹងវាតម្រឹមណាតម្រឹមយើងឲ្យវាតម្រឹមខាងណាអញ្ចឹងខាងនេះដើម្បីកុំឲ្យវាលើសទំព័រគ្នាមានន័យកុំឲ្យវាលើសផុតគ្នាណាអញ្ចឹងយើងយកតម្រឹមខាងស្ដាំអញ្ចឹងយើងយករាយមកហើយបន្ទាប់មកយើងចង់ប្រើវាឲ្យមានចុចណាអញ្ចឹងចុចដូចនៅក្នុងសម្លឹកនេះអញ្ចឹងនេះខ្ញុំចង់បង្ហាញអ្នកនរគ្នាគឺយើងធ្វើបែបនេះណាដោយវាត្រឹមតែម្ដងទោះបីវា2លេខក៏រត់ទៅស្មើគ្នាល្អដែរណាគឺមានន័យថាយើងចុច tab គឺមកដល់តែម្ដងណាហើយប្រសិនបើយើងចង់ប្រើ tab 2 3ក៏បាន tab ខ្លះអត់មានចុច tab ខ្លះមានចុចអញ្ចឹងស្រេចតែអ្នកនរគ្នាទេអូខេអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញតែម្ដងណាអញ្ចឹងយើងយើងចុចកន្លែងនេះម្ដងទៀតណា select all ហើយយើងយកកន្លែងhome ហើយ paragraph ហើយយក tab ហើយយើងយកលេខយើងចុចកន្លែងstop ឲ្យ tab នេះ17មកចុងនេះកុំឲ្យគៀកពេកណា17មកហើយបន្ទាប់មកយើងយករាយហើយយើងយកចំណុចកន្លែងនេះគឺ leader នេះយើងយកចុចយើងឆ្លាញ់ចំណុច tray បែបណាឆ្លាញ់លេខនេះចុចយកលេខ3មកហើយយើងចុចប៊ូតុង set ហើយអញ្ចឹងលេខនឹងមិនធ្លាក់មកអញ្ចឹងមានន័យថា tab stop នៅចំណុច17សង់ទីម៉ែត្រហើយយើងចុច OK មកណាអូខេអញ្ចឹងនៅពេលដែលអ្នកនរគ្នារុញមកដល់នេះអញ្ចឹងអ្នកនរគ្នារុញហើយអ្នកនរគ្នារុញ tab មកដល់ឃើញទេគឺមកដល់តែម្ដងហើយអញ្ចឹងចុចមកទៀតថាទំព័រទី1យើងដាក់មកលេខខ្មែរលេខ1យ៉ាងមកទំព័រនេះទំព័រទី2ទៀតនេះទំព័រទី3យ៉ាងមកណានេះទំព័រទីម៉ានទី4អានេះទំព័រឧទាហរណ៍ថានេះគឺជាអីគេលទ្ធនិយមន័យយើងដាក់មកណានិយមន័យអាជីវកម្មអញ្ចឹងទៅឧទាហរណ៍និយមន័យគណនេយ្យអញ្ចឹងទៅណាគណនេយ្យយ៉ាងមកណាយើងដាក់មកឧទាហរណ៍ថាវាចូលទៅទំព័រទី5ណាបន្តមកទៀតឧទាហរណ៍ចំពុកទី2វាផ្ដើមដោយលេខ2ណាចំពុកទី2ចំណុចទី2បន្ទាប់តកតងទៅនឹងគណនេយ្យណាប្លង់គណនេយ្យអញ្ចឹងទៅណាប្លង់គណនេយ្យអញ្ចឹងទៅណាឧទាហរណ៍ទី1អញ្ចឹងទៅឧទាហរណ៍ទៅទៀត2ចុចម៉ានទៀត2ចុច3មកទៀតតកតងទៅនឹងគេការកត់ត្រាណាកត់ត្រាទីមានប្រវត្តិអញ្ចឹងទៅណាអញ្ចឹងដាក់មកឧទាហរណ៍ថានឹងចូលដល់ទំព័រទី10ឃើញទេនៅពេលយើងចុចលេខ10ក៏វារុញមកស្មើគ្នាល្អដែរអត់មានជាបញ្ហាអីដល់យើងទេអញ្ចឹងយើងរៀបចំបានស្អាតចូលដល់ទំព័រទី3គាត់តែចុច tab មកគឺដល់តែម្ដងណាដាក់នៅខាងចុងនេះណាខ្ញុំសូមបញ្ជាក់បន្តិចណាអូខេអញ្ចឹងយើងចុច tab មកឧទាហរណ៍នេះទី10ទី20អញ្ចឹងមកណាហើយបន្តមកទៀតនេះទំព័រស្ថិតនៅក្នុងទំព័រមួយគ្នាទី20ដែរទៅណានេះចុចមក tab ខាងក្រោយមានតែយើងដាក់នៅខាងចុងនេះហើយយើងវាយមក20ណាទីហោះនេះរុញធ្លាក់ដល់21ដាក់21ចឹងមកណានេះទីហោះថាលទ្ធផលមានគេខ្លះគណនេយ្យណាគណនេយ្យប្លង់គណនេយ្យមកណាទីហោះយើងរកបានប្លង់គណនេយ្យក្រុមហ៊ុនអញ្ចឹងឬក៏ឈ្មោះក្រុមហ៊ុនអញ្ចឹងក្រុមប្រវត្តិក្រុមហ៊ុនអញ្ចឹងទៅណាក្រុមហ៊ុនអញ្ចឹងទៅយើងដាក់អញ្ចឹងមកណាហើយបន្តមក4បន្តទៅចម្ពោះបន្តណាអញ្ចឹងលេខ4បដា4អញ្ចឹងយើងចុច tab មកដាក់នៅចុងកន្លែងគ្នាហ្នឹងគឺយើងចុចមកយើងចុចលេខតែម្ដងទីថាទំព័រទី22មករុញមកគឺដល់តែម្ដង23អញ្ចឹងទៅណាបន្តរហូតណា4.5 4.3មកសំទោសឧទាហរណ៍នេះគឺវិក័យប័ត្រណាកាយប័ត្រណាវិក័យប័ត្រអញ្ចឹងមក2.24អញ្ចឹងទៅ2ចុចណាឥឡូវ2.24អញ្ចឹង2.24 4.4 4.4នឹងមកការកត់ត្រាអញ្ចឹងទៅទីមានឧបវត្តអញ្ចឹងខ្ញុំចង់បញ្ជាក់ដែរតកតងទៅនឹង
នេះទីនេះតាទី30អញ្ចឹងទៅណាចូលដល់ទី30អញ្ចឹងទៅណាអញ្ចឹងយើងចុច tab មក30តែម្ដងណាអញ្ចឹងអត់មានអីជាការលំបាកទេហើយសន្និដ្ឋានទីចូលដល់ទំព័រទី41អញ្ចឹងទៅនេះចូលទៅទំព័រទី42អញ្ចឹងទៅណាអូខេហើយអ្វីដែលខ្ញុំចង់បង្ហាញអ្នកនរគ្នាមួយទៀតតាក់ទងទៅនឹងការរំលឹកទ្រឹស្ដីអញ្ចឹងនៅពេលដែលយើងរំលឹកទ្រឹស្ដីឧទាហរណ៍ថាយើងចង់សិក្សាពីអីគឺចង់សិក្សាពីប្លង់គណនេយ្យការកត់ត្រាទីនេះនៅប្រវត្តិអញ្ចឹងយើងត្រូវរំលឹកទ្រឹស្ដីក៏ដូចគ្នាគឺត្រូវយកប្លង់គណនេយ្យនិងការកត់ត្រាទីនេះនៅប្រវត្តិហ្នឹងយកមកធ្វើការរំលឹកទ្រឹស្ដីផងដែរណាអញ្ចឹងមានន័យថាយើងសរសេរពីអីយើងត្រូវរំលឹកមេរៀនហ្នឹងសិនហើយបន្ទាប់មកបានយើងចុះកម្មសិក្សាគឺយើងយកមេរៀនដែលយើងបានសិក្សាស្រាវជ្រាវឬក៏បានសរសេរនៅក្នុងរំលឹកទ្រឹស្ដីហ្នឹងយកទៅអនុវត្តនៅក្នុងការធ្វើកម្មសិក្សាអូខេអញ្ចឹងអរគុណប្រសិនម្នាក់អរគ្នាពេញចិត្តទៅលើវីដេអូនេះសូមជួយចុច like និង subscribe ជាកណ្ដឹង channel ESP Education ហើយប្រសិនបើមានកំហុសឆ្គងសូមខន្តីអភ័យទោសដល់រូបនេះខ្ញុំផងហើយជួបគ្នានៅវីដេអូបន្តទៀតជូនពរសំណាងល្អណាអូខេអរគុណច្រើនសង្ឃឹមអ្នកនរគ្នាតន់បាយបាយសំណាងល្អ